bông bông chứ ngọt đầy ớt khơi kê liếp lê phô collagen để bị thả spay xo ơi xanh xo tai đo nghiệm một mơ khuẩn ai nhuành không liếp lê không phô collagen đằng kê đai tai spay chứ sợ áp tơ rô tạp lưu thả mình khơi xo nâng á mình mệt một bì lê được có collagen kê nâng mình lo nô tê ai một bì riêng khai được bao dương xong bô tạp đo chiếc bô chiếc có khuẩn nơi có côn bênh thả lâm nâng bênh spay khăn bê hai bình dân dự bông bông chong đo chiếc bô nâng chiếc có khuẩn trên bì riêng cái côn rùm lồng nó rụp một mùi nỉ ớ tiếng chiếc có khuẩn trên bì khăn khuôn hơi ớ tiếng chiếc khăn lớn trên bì riêng cái tiệt vì thế sao nó không ca chui bẩn đen chết po trên bì riêng cai chui bẩn đen chết po trên bì spay nằng thay tiếng chui bẩn đen chết po trên bì thầm nó cứ ăn miên thọ ba này dễ chết ra rồi mà hời đòi miên khla nó cứ chỉ rụp một thòm mà chết ai thua nộp thẹp để luôn ai nằng khla tiết ai chia sạc mà phim nghiêng nghiêng để bong ôn còn tại ăn ở quạt chia phần trăm thằng ngày bẩn nọ giang nam mình admin nơi tại chưa tha miên bong ôn mà chỉ nuôn quạt admin pe nuôi tê cứ quạt rồi vớt chuột tại mà đòn hai mươi bên tiện nốt quạt chơi thua chia ra na để xa tại rụp một thua để luôn ai nấc viết ra ca chỗ này ពេលយូរអញ្ចឹងនៅក្នុងវីដេអូមួយនេះសូមបដូរអារម្មណ៍បងប្អូនទាំងអស់គ្នាទៅដឹងវិធីងាយៗបន្ថែមទៀតដោយវិធីមួយនេះទោះបីខ្ជិលកម្រិតណាក៏ដោយក៏ធ្វើទៅបានផលដែរដោយគ្រាន់តែធ្វើទៅតាមការណែនាំប៉ុណ្ណោះនោះរាងកាយរបស់បងប្អូននឹងមានសភាពស្រស់ថ្លាគ្មានជាតិពុលគ្មានជាតិខ្លាញ់លើសនិងថែមទាំងធ្វើឲ្យសុខភាពស្បែករបស់បងប្អូនជាប្រចាំថ្ងៃនេះជាប្រភេទស្បែកដែលភ្លឺមានសំណើមពេញលេញតែម្ដង ដោយវិធីមួយនោះគឺបងប្អូនគ្រាន់តែជ្រើសរើសនៅប្រភេទណាណូឌីថុកជាជំនួយការប្រចាំខ្លួនប៉ុណ្ណោះ Nano Detox គឺ ជា ប្រភេទ ម្សៅ បន្លែ ធម្ម ជាតិ ចម្រុះ ផលិត ឡើង នៅ ក្នុង ប្រទេស ជប៉ុន ដែល កូន ក្មេង មនុស្ស ចាស់ ស្ត្រី ពោះ ពោះ ក៏ អាច ទទួល ទាន បាន ដែរ ហើយ ប្រភេទ Nano Detox នេះ ទៀត សោត គឺ មាន អត្ថ ប្រយោជន៍ ខ្លាំង មែន ទេ នៅ ក្នុង ការ ចូល ទៅ ជួយ ឲ្យ ស្រក ខ្លាញ់ លើស និង ជួយ បណ្ដេញ ជាតិ ពុល ក៏ ខ្វក់ ដូច ជា ពពួក ជាតិ ពុល ដែល បង្ក គ្រោះ ថ្នាក់ ផ្សេង ផ្សេង ចេញ ពី ក្នុង រាង កាយ ចេញ ពី ថ្លើម និង ចេញ ពី សរសៃ ស្បែក តាម រយៈ ការ បត់ ជើង តូច ដោយ ចំណុច នេះ ដែរ បងប្អូន ដឹង អត់ ជាតិ ពុល ដែល បង្ក ចាំ បំផ្លាញ រាង កាយ របស់ យើង នឹង គឺ មិន មែន ចេញ តាម ការ រៀប រូប បាន តែ 1 មុខ នោះ ទេ ដូច្នេះ ហើយ វិធី សាស្ត្រ នៅ ក្នុង ការ ជួយ បណ្ដេញ ជាតិ ពុល តាម រយៈ ការ បត់ ជើង តូច នេះ ដែរ អាច ជួយ បង្កើន ទៅ ដល់ មុខ ងារ ថ្លើម និង ល្អ ខ្លាំង មែន ទេ សម្រាប់ អ្នក ដែល គាត់ កំពុង តែ ចូល ចិត្ត ញ៉ាំ គ្រឿង ស្រវឹង ចូល ចិត្ត ញ៉ាំ នៅ ប្រភេទ អាហារ កែ ច្នៃ អាហារ ដែល មាន រសជាតិ ដិតៗ ជា ពិសេស នោះ គឺ ចំពោះ អ្នក ដែល គាត់ មាន ជំងឺ ប្រចាំ កាយ Nano Detox គឺជាប្រភេទ ម្សៅ ធម្ម ជាតិ ចម្រុះ ដែល ចម្រាញ់ ឡើង ប្រកប ទៅដោយ ការ យក ចិត្ត ទុក ដាក់ ខ្ពស់ មែន ទែន ពីព្រោះ វា មាន សមាសធាតុ ពិសេស មួយ ទៀត ដែល មាន ឈ្មោះ ថា គុណហាគុ ដោយ សមាសធាតុ មួយ នេះ គឺ អាច រីក មាត រហូត ទៅដល់ 60% ឯណោះ ថែម ទាំង បូក រួម ជាមួយ នឹង សារ ជាតិ ចិញ្ចឹម ចម្រុះ ដែល អាច ជួយ ឲ្យ អ្នក ញ៉ាំ នឹង ញ៉ាំ ហើយ ឆ្អែត បាន យូរ ហើយ ថែម ទាំង អាច ញ៉ាំ ជំនួស អាហារ បាន ទៀត មិនត្រឹមតែ ប៉ុណ្ណឹង នោះ ទេ វា ថែម ទាំង មាន សមត្ថភាព នៅ ក្នុង ការ ជួយ បំបែក ជាតិ ខ្លាញ់ ជា បំណែក តូច តូច ហើយ បណ្ដេញ ចេញ តាម រយៈ ការ បន្ទោ បង់ ជា ប្រចាំ ផង ដែរ មួយ វិញ ទៀត ជូន ទៅ កាន់ អ្នក ដែល គាត់ អត់ សូវ ចូល ចិត្ត ញ៉ាំ បន្លែ តែ ម្ដង ប្រសិន ណា បើ បង ប្អូន ញ៉ាំ នៅ ប្រភេទ Nano Detox នេះ ផង ដែរ បង ប្អូន នឹង ទទួល បាន នៅ ក្រុម អង់ស៊ីម ល្អ ល្អ ចេញ ពី រុក្ខ ជាតិ ធម្ម ជាតិ ប្រមាណ 219 មុខ ឯ ណោះ ដោយ ចំណុច ពិសេស មួយ នេះ គឺ វា ស័ក្តិ សម បំផុត សម្រាប់ អ្នក ដែល គាត់ ញ៉ាំ បាន បន្លែ តិច តួច មែន ទែន ក្នុង រយៈ ពេល 1 ថ្ងៃ ជាមួយ គ្នា នេះ ទៀត សោត សម្រាប់ អ្នក ដែល គាត់ អត់ សូវ ចូល ចិត្ត ញ៉ាំ បន្លែ ហើយ គាត់ ងាក មក ញ៉ាំ នៅ ប្រភេទ Nano Detox នេះ បន្ថែម ជា ប្រចាំ ថ្ងៃ តែ ម្ដង ប្រៀប ដូច ជា គាត់ កំពុង តែ ជួយ សម្រួល ទៅ ដល់ ប្រព័ន្ធ រំលាយ អាហារ ផង ដែរ ដោយ សារ តែ នៅ ពេល ដែល បង ប្អូន ញ៉ាំ ទៅ នឹង ជួយ ឲ្យ បង ប្អូន បន្ទោ បង កាន់ តែ ស្រួល កាត់ បន្ថយ នៅ បញ្ហា ក្រពះ ពោះវៀន ផ្សេង ៗ ដូច ជា អាការៈ ចុក ឆ្អល់ និង រមួល ជា ដើម ដោយ ឡែក ទោះ បី ជា Nano Detox ជា ផលិត ផល របស់ ប្រទេស ជប៉ុន សុទ្ធ 100% យ៉ាង ណា ក៏ ដោយ ក្តី តែ Nano Detox នេះ ក៏ បាន បង្ហាញ វត្តមាន ល្បី នៅ ក្នុង ប្រទេស កម្ពុជា យើង នឹង រយៈ ពេល 7 ឆ្នាំ មក ហើយ ដោយ ក្រុម ហ៊ុន Nano ជប៉ុន គឺ គាត់ បាន នាំ ចូល នៅ ប្រភេទ ផលិត ផល ដែល មាន ស្តង់ដារ និង មាន គុណភាព ឲ្យ បង ប្អូន ប្រជា ជន កម្ពុជា ជា ច្រើន រយ ច្រើន ពាន់ នាក់ បាន ប្រើ ប្រាស់ ជាមួយ គ្នា នេះ ទៀត សោត ក្រុម ហ៊ុន ក៏ ទទួល បាន ការ កោត សរសើរ ពិត ចេញ ពី អតិថិ ជន អ្នក ប្រើ ប្រាស់ តែ ម្ដង ដោយ ការ កោត សរសើរ នោះ ភាគ ច្រើន លើក ឡើង ដោយ គ្នា នឹង 3 ចំណុច ធំៗ ដូច ជា ជួយ ដុត បំផ្លាញ ជាតិ ខ្លាញ់ នៅ ក្នុង កោសិកា រាង កាយ ជួយ បំផ្លាញ ជាតិ ពុល ចេញ ពី រាង កាយ និង ថែម ទាំង ជួយ កាត់ បន្ថយ ជាតិ អាស៊ីត នៅ ក្នុង ខ្លួន បើ យើង និយាយ ជា រួម គឺ ប៉ូវ សុខភាព អ្នក ទទួល ទាន តែ ម្ដង ដែល ឡែក ពេល ដែល បង ប្អូន បាន ស្ដាប់ នៅ អត្ថ ប្រយោជន៍ ជា ច្រើន កាល ពី ដើម មក ដល់ ចំណុច នេះ បង ប្អូន ប្រកាស ជា ចង់ ដឹង នៅ វិធី ញ៉ាំ អី ដោយ បង ប្អូន លាយ ម្ដង ឲ្យ ត្រឹម តែ 1 ស្លាបព្រា លាយ ជាមួយ នឹង ទឹក ធម្មតា ឬក៏ បង ប្អូន អាច ញ៉ាំ លាយ ជាមួយ នឹង ទឹក ត្រជាក់ ក៏ បាន ដែរ
hay nơi bên này đã bóng phổ nhằm châu tớ cứ bị át miên và sự tập hiệp nước nông ca chui liên chít phô trên về riêng ca đã bóng phổ nâng rồi dạp bê bênh một hay buôn máu để át chui xùm rốt ở rõ rồi bóng phổ nâng prai tới chìa sát sài sát la chùm này át sát chiêng vánh miên sập hiệp lưu rồi lông lên miên chít phô lên miên chít át xịt lơ nâng thêm tiền át chui bóng bênh nơi sài chít vitamin châu tớ nông coi sự ca riêng ca nâng bà mang chi chiêng đọc mộng nâng bóng bênh nơi sài chít chỉnh châm chỉ tràn tiết châu tớ nông riêng ca phô cứ dân át dậy mang thang nà nộ detox át chui ở xùm rõ riêng át chui thu ở bài sọt lan nâng thai đang chui thua ở sọc của phiêu lọp bên mùi tháng ngày ở vậy đây sống khăn nữa cứ phật tập hoa chụp hai phật lan sọc tam stong đa prote chụp bôn tiệt xem là bò mình bằng thêm bị rượu bia pra nâng tên nano detox bông ôn ai tìm nẹ tầm nồng tật càn phẹt nano chụp bôn đang bay chụp chụp mùi nâng nẹ prak xa phát này xâm rõ giang chụp niên rượu bó nano to tay mở đòn xôm ọc con hai công rượu thạc chơ rư có khám yên pê thua bơ xa cao mập hiệp đang bay đánh chịt bô trình bị khăn ông khuôn tiết nè bì bùa ni cứ chưa vị thi sưu bông phót xa bà tập hiệp bông phót nâng chưa vị thi xa đài thua bơ tớ ban phót bông phót hai.